ស្វាគមន៍មកកាន់ការប្រកួតដ៏កក្រើកនៃក្របខ័ណ្ឌ UCL ផងដែរបងប្អូនបាទគឺវគ្គ16ក្រុមចុងក្រោយនៃពានរង្វាន់នេះបងប្អូនច្បាស់ជាដឹងហើយថាការប្រកួតវគ្គ16ជំរុះតាំងពីលើមកដល់មកដល់ក្រោមមានសល់តែ16ក្រុមចុងក្រោយទេបងប្អូនបាទហើយយប់នេះ admin មានចំនួន2គូមកចែកជូនបងប្អូនលេងកម្សាន្តទាំងអស់គ្នានៅក្នុងការប្រកួតដ៏កក្រើកនៃក្របខ័ណ្ឌនេះផងដែរបងប្អូនបាទពានរង្វាន់ UCL នេះផងដែរបាទ Newcastle ត្រូវប៉ះគ្នាជាមួយនឹង FC Barcelona បងប្អូនបាទដោយក្នុងការប្រកួតនៃលីកអេស្ប៉ាញអឺបាសេឡូណាបានទៅយកឈ្នះទៅលើអាតិកូប៊ីបាល់បានត្រឹមតែ1ទល់នឹង0ទេបងប្អូនបាទហើយធ្លាក់នៅក្នុងពានរង្វាន់អឺពានកូប៉ាដារីផងដែរបងប្អូនបាទហើយយប់នេះ admin គិតថាបាសេឡូណាអាចនឹងស្ដារស្ថានភាពបានឡើងវិញតែម្ដងបងប្អូនបាទជឿជាក់ទៅលើបាសេឡូណាហើយបងប្អូនបាទក្នុងការប្រកួតនេះបាទហើយគូទី2គូទី2អឺអាតាឡាន់តាត្រូវប៉ះគ្នាជាមួយនឹងបាយ័នបាទមាននេះផងដែរបាទគូនេះ admin គិតថាភាគរយឈ្នះច្រើនទៅលើបាទបាយ័នមីនិកកុំភ្លេចចូលរួមទូទាយលទ្ធផលក្នុងការប្រកួតនៅរាត្រីនេះទាំងអស់គ្នាចូលទៅក្នុងក្រុមបងរបស់ admin អាចចូលទៅទូទាយបាទយក3ដុល្លារពី admin ផងដែរបងប្អូនបាទហើយក្នុងវីដេអូនេះក៏បងប្អូនអាច comment like share ឲ្យ admin ម្នាក់មួយផងដើម្បីបងប្អូនដែលចង់បានគូបាល់ផ្សេងៗ admin ធ្វើព័ត៌មានថ្មីៗចែកជូនបងប្អូនលេងកម្សាន្តគ្នាបងប្អូនបាទយប់នេះ admin បញ្ជាក់ម្ដងទៀតឲ្យលេងទៅខាងបាទ FC Barcelona ដឹងតែមានភាគរយឈ្នះច្រើនបាទហើយក្នុងពានរង្វាន់នេះបាសេក៏សង្ឃឹមទៅលើបាសេដែរបងប្អូនបាទហើយគូទី2ឲ្យលេងទៅខាងបាយ័នមីនិកបាទឬក៏ over ព្រោះបាយ័នឲ្យតែប៉ះគ្នាមួយអាតាឡាន់តាម្ដងណាដឹងតែមានភាគរយឈ្នះច្រើនបាទពិសេសគូបាល់នៅរាត្រីនេះតែម្ដងបងប្អូនតោះជួបចិត្តដិតអារម្មណ៍ជាមួយ admin កុំភ្លេចចុច like ចុច share admin។